បាទក៏ពីទៅហៅក៏បកការកូនទៅរៀនអសូសេនទី2ទៅមានទី5របស់ខ្លួនការរៀនបាក់ឈ្នើរទី2ណា scholarship for BA program ទៅមានប្រភេទខ្លួន master ក៏ okay PhD ក៏ okay ចឹងលក្ខណៈខ្លួនមានទាំងអស់បាទតែខ្ញុំបានផ្ដោតចំណុចមួយ personality របស់ខ្លួនមានអស់ personality communication ដែលសាច់ជាមួយលើដែលសាមានអូគ្រប់ស្ទើរតែខ្លួនមានមិនអស់បានទេបាទអូនត្រូវមាន good communication បាទសកម្មភាពសង្គមមួយទៀតដែលជាយើងនៅនេះហៅ extracurricular ប៉ុន្តែសកម្មភាពខ្លួនឯងជាបុគ្គលធ្វើជាមួយនឹងសង្គមបាទអូនត្រូវចេះធ្វើយ៉ាងម៉េចអូនមកពីក្រឧទាហរណ៍ខ្ញុំមកពីក្រគ្រូសាស្ត្រមកឲ្យធ្វើមិនបានឲ្យសង្គមលើសួរខ្លួនទៅវិធានការនេះសិទ្ធិគាត់មក background family background គាត់ average of course of media បាទI myself also come from the Takao. I live in the Takao for more than 20 years. Okay? I got a lot of, you know, challenges and difficulties. But you have to have a certain goal and how to realize your goal. This is very important. But it's not the way now. But coffee.វិញមិនកើតឡើងទេប្រវត្តិតែខ្ញុំបានបង្កប់ហើយបណ្ដាខ្ញុំកើតក្នុងបរិវត្តឆ្លងកាត់នឹងបរិវត្តមួយទៀតបរិវត្តដែលខ្មែរយើងប្រទេសកម្ពុជាយើងកើតថា economic sanction តែ education របស់ my god my god នោះក៏មានអស់មានវិញក៏មានអស់ព័ត៌មានអនឡាញសេបាមានទូទៅល្អចុងនេះ philosophy ខ្ញុំចេះតែប្រហែលផងបាទចាំបន្តសុំទីគូខំសេខខំនេះចាំយើងនេះត្រូវស្វែងយល់អំពី contact situation ដែលយើងខ្លួនឯងបាទដើម្បីឆ្លើយតបខ្លួនយើងបាទឧទាហរណ៍ថាដំណងហេតុយើងឲ្យគ្រូដឹងយើងឬក៏មហាវិទ្យាល័យដឹងអំពី personality របស់យើងយើងត្រូវបង្ហាញបាទបើការយើងអត់មាន socialization ទេយើងក៏ពិបាកដែរបាទអូនបកែមានបកែអូនមានទ្រព្យសម្បត្តិមានតាគ្រួសារទូទៅប៉ុន្តែអូនអត់សុខសប្បាយអូនអត់ចែកចំណែកទៅគេគឺស្គាល់យើងនេះបាទអញ្ចឹងអត្តចរិតយើងសុខសប្បាយយើងលះបង់ពេលវេលាសម្រាប់ខ្ញុំតរក្នុងមួយរបស់ខ្ញុំរហូតដល់ខ្ញុំអត់បានគិតអំពីទៅពេលដែលខ្ញុំប្រហែលមួយខ្ញុំអត់បានគិតអំពីនោះមុនពួកខ្ញុំគិតអំពីលុយខ្ញុំមកបានហើយក៏ទៅនឹងសុខផងដែរខ្ញុំសុំចំណាប់បងពេលវេលារបស់បាទគ្រូខ្ញុំដែលយកខ្ញុំទៅរៀននៅជប៉ុនផ្នែកមួយនៅមុខនេះនៅចំនួនគាត់មកដល់តែពុទ្ធិពេទ្យរបស់យារបស់ខ្ញុំបាទខ្លែងបរិយរងរងបាទជូនគាត់មកសកលវិទ្យាល័យភូមិមនុស្សវិញតែគាត់ជួបជួបលោកបណ្ឌិតសាជាផងនិយាយគាត់ក៏ស្ដាប់ដែរអានោះគឺមកហៅទៅជួបឯងមកជួបជួបអាចទៅជួបតែគាត់ inspire ខ្ញុំតែដែលគ្រូមកពីដៃដើមបាទក៏បានយល់ថាអត់តែណាមួយជារួមមកដល់ inspire យើងបាទ inspire យើងដើម្បីឲ្យយើងលើកចេញមកដើម្បីហោះតស៊ូដើម្បីគិតដល់គោលដៅរបស់យើងបាទនេះគឺសំខាន់បាទចឹងទេគឺយើងឆ្លងកាត់ដំណាក់កាលជាសម្រាប់ពុទ្ធពលក្នុងដំណាក់កាលអញ្ចឹងបងប្អូនកុំគិតថាក្រគឺជាឧបសគ្គយកអាឧបសគ្គរបស់យើងធ្វើឧបសគ្គរបស់យើងខិតខំស្វែងរក solution ដើម្បីបង្កើតទៅជាឱកាសរបស់យើង challenge ទៅជាឱកាសមួយនេះគឺសំខាន់បាទ
ហើយអ្វីមួយដែលខ្ញុំ take for granted ណា do not take for granted that everybody have the same knowledge like Brandon has have the same experience so it's different have similarity some sameness but a lot of things are different ចាំទេដូចជាផងមិនចឹងបាទលោករੂទទួលស្គាល់បងប្អូនជាប់តាមរៀនអូខេប៉ុន្តែសម្រាប់ session ផ្សេងទៀតបងប្អូនអត់ជាប់តាមរៀនយើងគូគាត់ថាតើគាត់ចំណាយពេលយ៉ាងណាបាទទោះបីជាគ្រូយើងក៏ដោយយើងក៏អត់ចំណាយគាត់មានអ្វីផ្សេងទៀតដើម្បីជួយយើងមិនមែនរៀននៅក្នុង course ណានេះគឺផ្សេងគឺផ្សេងចាំខ្ញុំចង់ share អ្នកដែលគាត់ទទួលឆ្នាំបាទបាទនឹងសប្បាយដែរបងប្អូនចង់រៀន master ចង់ bachelor degree រៀន master បាទអូនអាចខ្វែងនៅមហាវិទ្យាល័យនៅក្នុងស្រុកខ្មែរឬអូនមានលុយកាក់ឬក៏ទីស្ការផ្សេងផ្សេងអូនតែខ្លាចនេះបានទៀតសម័យកាលខ្ញុំអត់ទេខ្ញុំចប់ bachelor degree នៅឆ្នាំ1994បាទខ្ញុំទៅរកបានមហាវិទ្យាល័យលើកទី1នៅក្នុងឆ្នាំ1991វាជា short study នៅហុងកុងតែខ្ញុំមិនដែលរៀនឡាយទៅហុងកុងប៉ុន្តែខ្ញុំមានគោលដៅខ្ញុំកាលនោះគឺតាមគិតថាការរៀននៅក្នុងសកលវិទ្យាល័យពលរដ្ឋរបស់ប្រទេសឡៃមិនមែនមានតែការប្រយុទ្ធគ្រូដែលគាត់មានបទពិសោធន៍នេះទេពួកយើងសិក្សាយើងមើលអាចបន្តផ្សេងៗគ្រប់បែបទៅអញ្ចឹងខ្លួនឯងត្រូវសេវីបំពេញខ្លួនឯងយ៉ាងម៉េចខិតខំមកលើសុខភាពក្នុងសម័យកាលនេះដោយសារខ្ញុំ Master Degree អត់មានទេអូនស្គាល់ថាតើសុខភាពមាន Master Degree ពូកណាក្នុងឆ្នាំណាបាទស្គាល់ឡៃគាត់អត់មាន Master Degree ទេអញ្ចឹងខ្ញុំបើកចាំទៅធ្វើជាគ្រប់បែបយ៉ាងខ្ញុំឆ្លងកាត់ច្រើនទាំងបានអាហារូបករណ៍ក្នុងស្រុករៀនចប់ហើយសកលវិទ្យាល័យមូលដ្ឋានកៅមូលដ្ឋានគុំនៅពេញបង្កើតកៅថាប្រូក្រាមមួយទៀតបាទតែគេក្រោយមកគេបង្កើតទៅជាផ្នែកក្នុងគ្រូរិទ្ធិនៅសកលវិទ្យាល័យគុំនៅពេញខ្ញុំចូលវគ្គទី1ជាមួយ6នាក់បောက်ពី3ឈ្មោះតែសកលវិទ្យាល័យមូលដ្ឋានសាខាជាមួយសកលវិទ្យាល័យឈីនីហើយជាមួយសកលវិទ្យាល័យគុំនៅបង្កើតផងមួយកាលនៅខាត់នៅគ្រូរិទ្ធិនៅពេញទីផុសដែលផុសតោះមកមានការទៅ master program នៃទីដល់ចឹងឆ្លងកាត់ខ្ញុំអត់អាចខ្ញុំគិតលើនឹងខ្ញុំជាគ្រូសាលាវិទ្យាល័យខ្ញុំអត់អាចនៅខ្ញុំសម្រាប់ level professional ទេខ្ញុំមានខ្ញុំចឹងចឹងនេះខ្ញុំបានអស់ក្នុងកាយហើយខ្ញុំមាន philosophy bachelor education in philosophy អត់ដល់អត់មានហៅទៅ philosophy ក្នុងឯកានអហូតដល់ស្មៃទី5នៅលើ philosophy ហៅទៅឲ្យ program ជាទីប្រាចឹងទេអត់ទុំថេកតាមរបស់អូនអត់មានពី question ឯដូចទៀតបាទត្រូវតែខ្លៃថាមានគូដៅរបស់គាត់ក៏ចាប់ដើមអ្វីៗដូចជាមិនមានបានដល់ក៏គិតរឿងអ្វីដែលស្មុគស្មាញពេកគិតអ្វីដែលជាឆ្លៃពេកបើយើងគិតតែនឹងចុះប៉ុន្តែត្រូវរក solution វិញក៏មិនអាចយើងអត់ដល់ធ្វើអ្វីមួយយើងដាក់ប្រាក់ក្នុងមុខនេះបាទយើងអត់តាមតាមបានព្រោះអ្វីគួរយើងគិតប្រាប់បាត់នេះ disconnect ខ្លួនឯងអត់ទៅគិតខ្លួនឯងទេណាអូខេចាំខ្ញុំរៀនតែប៉ុណ្្នឹងទេបើចង់ដឹងនឹងផ្សេងផ្សេងពីជីវៈរបស់ខ្ញុំផ្សេងផ្សេងឬក៏ការសិក្សាផ្សេងផ្សេងជាមួយនឹងផ្សេងទៀតចូលបាទប្រផខ្ញុំមកនេះទេណាអឺនិយាយថាប្រាប់ទេចាំក៏អាចស្មើស្មៃរឿងបញ្ហាអឺហើយក៏មិនសហការគឺដែរបាទតែនៅបើកខោបងប្អូនអាចចាប់បានលេខ recommendation ចុះគឺរួមថាយើងពួកខ្ញុំអត់ស្គាល់ទេតើអត់ជួយសេរ recommendation ទេចាំមិនត្រូវមាន background ពលប្រកាស recommendation ខ្លួនឯងហើយបើជួយទៅយើងទៅលើទៅ
ខ្ញុំអាចមើលប្រសិទ្ធភាពផ្សេងផ្សេងមើលសកម្មភាពផ្សេងផ្សេងណាខ្ញុំក៏អាចជួយតាមនេះសិនថាខ្ញុំសូមជម្រាបថាកុំចាំតែ VPA កុំចាំតែ VPN បាទបាទអាចធ្វើ recommendation បានគ្រប់គ្រួងនឹងឯងគេឲ្យបំពេញណាសាស្ត្រាចារ្យនឹងទៅកែវទេបាទគេឲ្យបំពេញក្នុងបំពេញក្រោយបំពេញប៉ុន្តែយើងហៅថា message គឺការយករបស់យើងទៅ subset របស់យើងវិញយកបែបផ្សេងបាទលោកសាស្ត្រាចារ្យគាត់ដើម្បីណាពីមុខគាត់ជាអ្នកបំពេញយើងផ្ទាល់គាត់តាមយើងបាទគេឲ្យបំពេញណាបាទបើបានទៀនបានវិញពីបានទេរបស់សាស្ត្រាបានថាគ្រូយើងនេះមិនចាំទៅឆ្ងាយទេGood morning. I just thanks the speakers and Dr. Ira Dharan. I would like, I'm Chun Manat, director of the Zen Study Center here. I just want to share three things that you all that should know. That three key things for any scholarship start from you. First, a dream. You have a dream. Second, confidence in yourself. Third, effort. Try. Read, write, research. And engage. That three key points make you have scholarship anywhere you want to go. And the question raised by the student over there on the low GPA can have a chance. From my experience, I have one student very low GPA, like C grade. But the person with the guidance and help can win the competition at the United Nations study. Global competition. And if you ask by myself, where do I learn English? I learn mostly by myself. I memorized the advanced Oxford Learner Dictionary in 1990. And then, so what is the role model? First, yourself. The University in Cambodia is the gathering, synergy of the intellectual communities. So here they are ready to provide you all the recommendations. From the local to the international. I represent Cambodia at the United Nations. 3 minutes, 2 minutes. I thank you. Thank you very much, Dr. So next we would have the student performance. Okay. So please, organizer. Please stand on stage here.
Hello. But you patient center to come committee entertainment tonight to wrap up and we'll come to you and talk about it. បាទខ្ញុំបងខ្ញុំសូមជម្រាបសួរដល់លោកគ្រូអ្នកគ្រូហើយអ្នកសួស្តីមិត្តភក្តិទាំងអស់គ្នាខ្ញុំបានមកសូមជម្រាបដល់ជាពិសេសមកពី College Education ហើយខែរបស់យើងខ្ញុំនឹងមានការសម្ដែងរបាំបុរាណខ្មែរមួយដែលមានឈ្មោះថារបាំភ្លេងឆៃហើយរបាំនេះគឺនឹងធ្វើការសម្ដែងដោយពិសេសហើយមានឈ្មោះថាយ៉ងសុភារានីអញ្ចឹងសូមអរគុណអ្នកទាំងអស់គ្នាសូមរីករាយទស្សនាដល់លោកអាចារ្យសូមអរគុណThank you.
សូមអរគុណដល់និស្សិតយកពីរនេះដែលបានបង្ហាញបាច់រងបរាណហើយយើងដល់ស្រុកតាមបានអូខេ First of all, I would like to say hello to our teachers here and to our friends. My name is Samson Lam and I'm a Mitra student. And I'll present you briefly about the history of Khmer dance, Thuy Chai, Chum Tung. Okay, as we all know that most of the Khmer dance are often called Angkor Romang and all of them are typically performed by a group of women. And there are some of Romang performed by solo women. And one of those Romang is called Romang Thuy Chai. Romang Thuy Chai is a Khmer classical dance that was originally called, that was originally choreographed under guidance of Queen Kosmai Nerewa, mother of King Rodam Sehanu. Depicts the spirit and character of the young princess blossoming beauty. This dance was created for a king's daughter. The movement required flexibility, control, talent, and structural precision. Moreover, this dance has been discovered on the wall of our Grand Ancient Temple. And this dance has been taught from one generation to one generation to keep, to maintain, and to conserve our beautiful Khmer culture. Furthermore, in ancient time, this dance performed only in royal palace to royal family members. But nowadays, we are lucky enough that we can see this performance on public, especially in any particular festival or occasion. Yeah, I'm not going to explain in my language, but to say that long day long day, khi mình quên ngày học sáng thì sáng khỏe. Khi nào của bạn chơi chay thì cái trường bạn mới ra sáng đại đòi để đi tại một đại cốt thời của bạn biết cái khi riêng đòi đem hai sắt và đi mua cần liêm cốt sáng này cốt sáng thì đi qua đại nơi khi ông việt nam của họ ở cửa ba của long xây hà nội bạn ở bạn đi đá cứ khi cho một chai một phi ở sầm đông tại việt nam của long ប្រធានទួយមេម្នាក់ហើយក្នុងការបើយើងនិយាយអំពីចលនាគឺចលនាមិនរបស់បាននេះគឺគេទីឲ្យមានភាពបត់បែនតាមលក្ខណៈឲ្យមានបលិទ្ធផលមានគំនិតមានទៅយ៉ាងភាពហើយជាពិសេសគឺគេទីឲ្យមានការឈិនជើងនៅជំនាញមួយមួយមានភាពខ្លាំងរបស់ដែរបាទរបាំនេះដល់ហើយគឺគេយកទៅតាមការសាស្ត្របរិញ្ញាបត្រយើងវិជ្ជាសាស្ត្រនគរបាលជាដើមដូច្នេះគេអាចតាមស្ថានវិជ្ជាវិការតាមការពីសតវត្សទី1ផងដែរហើយបើនិយាយពីសម័យដើមគឺគេបានសម្ដែងរបាំនេះគឺគេសម្ដែងតែនឹងតាមក្នុងព្រះបរមរាជវាំងរបស់ប៉ុន្តែក្នុងសម័យបច្ចុប្បន្ននេះយើងសម្ដែងដែរតាមរឿងរបាំនេះគឺសម្ដែងតាមសាសនាពិសេសតាមពីបុណ្យជាតិបុណ្យសាសនាផ្សេងៗជាបុណ្យបុណ្យចូលឆ្នាំ80ហើយនិងបុណ្យអង្គរស្ដាលហើយរបាំនេះផងដែរគ
គឺគេត្រូវបានបង្រៀនពីមួយចំនួនទៅមួយចំនួនដើម្បីរក្សាគេរបស់ផ្ទាល់ជាគេតំណែងពីរបស់ផ្នែកយើងតាមក្នុងពុកបាទសូមអរគុណនេះការស្ដែងរបស់ខ្ញុំគឺត្រូវបានបញ្ចប់โอเคขอบคุณนะครับทุกท่านที่มาช่วยกันในการสนใจกันมาที่ College of Education มหาวิทยาลัยอุดมแล้วนี้จอมนี้ที่สอบมาประกวดในที่ท่านสสารคุณถูกพวกพี่ๆเป็นประธานนะได้มาโชว์รูปจํานายทางการอภิวัฒน์ของมนุษย์តាមនៅចំណែកដើមចំណែកធ្វើដល់បងប្អូនព្រោះព្រឹកថ្ងៃនេះតាមសុភិតហើយជួយគាត់ទៅវិញថាការជួយចំណែកក្នុងការអភិវឌ្ឍកលចលនកម្មវិធីផងដែរសូមអរគុណបាទហើយសូមក្រុមអញ្ជើញលោកសាស្ត្រាចារ្យវិចិត្រសាស្ត្រាចារ្យជាតិអន្តរជាតិហើយនឹងចាក់សៀនហើយនឹងចូលប្រេសណាសូមសូមក្រុមអញ្ជើញcenter middle okay ស្មាតអរិយចាក់ស្មាតលោកអាននេះ1 2 3
អរគុណអរគុណបងប្អូនណាពិតជាមានអារម្មណ៍សប្បាយយ៉ាងខ្លាំងដែលបានចូលរួមវេទិកា The Forum for Success 2ហ្នឹងហើយខ្ញុំទទួលបានចំណេះដឹងជាច្រើនហើយនឹងជាបទពិសោធន៍ជាច្រើនព្រោះថាថ្ងៃនេះសិតតែមាន guest speaker ដែលគាត់ពួកគាត់ជាសាស្ត្រាចារ្យដែលមានបទពិសោធន៍ច្រើនដែលគាត់បានចែករំលែកនៅពីជីវិតរបស់ពួកគាត់ដើម្បីទទួលបាន how to prepare ourselves to get a scholarship ហើយក៏ដូចជាតែយើងត្រូវបន្សំខ្លួនយ៉ាងរបៀបណានៅពេលដែលយើងទៅសិក្សានៅក្រៅប្រទេសហើយក៏ដូចជាវិធីសាស្ត្រក្នុងការទទួលបានដែលយើងត្រូវពិភាក្សាពេកយើងត្រូវត្រៀមខ្លួននៅពេកខ្លះនៅពេលដែលយើងសិក្សាសកលវិទ្យាល័យដើម្បីទទួលបានអាហារូបករណ៍ឬក៏ scholarship ទាំងអស់នោះនៅក្រៅប្រទេសផងបាទអរគុណបងខ្ញុំសូមសួរសួរទៀតតើបងដឹងថាកម្មវិធីយើងនេះមានរយៈពេលប្រហែលថ្ងៃណាបាទតាមខ្ញុំដឹងដូចជាមាន7ថ្ងៃពេញបងហើយថ្ងៃនេះដូចជាថ្ងៃទី3ថ្ងៃទី3ដែលប្រធានបទពីថ្ងៃទី1ពីថ្ងៃទី1ដល់ថ្ងៃទី7គឺខុសផ្សេងៗគ្នាហើយនិស្សិតនឹងទទួលបានប្រធានបទជាច្រើនរយៈពេល7ថ្ងៃនៃវេទិកានៃភាពជោគជ័យលើកទី2នេះហើយអូននឹងសង្កត់ថាអូននឹងចូលរួមបន្តទៀតបាទខ្ញុំនឹងចូលរួមព្រោះថាវាជាក្នុងមួយឆ្នាំយើងអាចថាវាជាឱកាសមានតែម្ដងក្នុងមួយឆ្នាំអញ្ចឹងវាជាឱកាសដ៏សំខាន់សម្រាប់ទទួលបានបទពិសោធន៍ដូចជាចំណេះដឹងថ្មីៗអំពីប្រធានបទផ្សេងៗជាច្រើនដើម្បីត្រៀមខ្លួនសម្រាប់និស្សិតក៏ដូចជាមនុស្សគ្រប់រូបដើម្បីទទួលបានភាពជោគជ័យនៅពេលអនាគតក៏ដូចជាពេលបច្ចុប្បន្នហើយទៅតបពីខ្លួនបានចូលរួមនឹងហើយខ្លួនគិតថាខ្លួននឹងចង់ចែករំលែកព័ត៌មាននេះទៅដល់មិត្តភ័ក្តិអូនឲ្យចូលរួមបន្តទៀតបាទបងខ្ញុំនឹងចែកបច្ចុប្បន្នចែករំលែកបទពិសោធន៍របស់ខ្ញុំដែលទទួលបានអំពីលោកសាស្ត្រាចារ្យក៏ដូចជា speaker ដែលបានចែករំលែកដល់ខ្ញុំហើយខ្ញុំនឹងជាយើងទៅទឹកចិត្តពួកគាត់ឲ្យមកចូលរួមព្រោះថាយើងនៅមាន4ថ្ងៃទៀតអញ្ចឹងយើងពួកគាត់នឹងទទួលបានបទពិសោធន៍ឬក៏ដូចជាប្រធានបទថ្មីថ្មីបន្ថែមហើយខ្ញុំនឹងថ្ងៃនេះខ្ញុំនឹងចែកបទពិសោធន៍អ្វីដែលខ្ញុំទទួលបានទៅពួកគាត់បាទអរគុណអូនបាទអរគុណបងជាការផ្ដល់នៅក្នុងក្រុមដ៏មានអត្ថប្រយោជន៍និងដ៏មានន័យអរគុណបងបាទបាទបងណានៅលើកុំនេះបងអសុំស្រែព្រឹងដាក់ចូលបងនេះក៏ទៅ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